ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់បាទ channel YouTube របស់ខ្ញុំបាទ MC Tik ហើយវីដេអូមួយនេះគឺខ្ញុំបាទនឹងមកបង្ហាញនៅដំណោះស្រាយនៅបាទ account TikTok របស់យើងដែលជាប់ពាក្យថាបាទ account warning ដែលយើងបកខ្មែរថាបាទជាប់ការព្រមានអញ្ចឹងចង់ដឹងថាតើយើងមានដំណោះស្រាយបែបណានៅក្នុងការដោះស្រាយនៅ account warning ដូច្នេះមកតាមដាននៃការបង្ហាញបាទជាមួយខ្ញុំបាទទាំងអស់គ្នាជំហានដំបូងគឺយើងចូលមកកាន់បាត្រី3នេះមកចុចពាក្យថាបាទ setting and privacy អ្នកទាំងអស់គ្នាអូសមកខាងក្រោមហើយទៅស្វែងរកពាក្យមួយដែលឈ្មោះថាបាទ report បាទ problem បាទនេះគឺជាពាក្យនេះបន្ទាប់ពីយើងចុចចូលពាក្យនឹងមកគឺវាមកបង្ហាញនៅផ្ទាំងមួយទៀតបាទអញ្ចឹងគឺយើងត្រូវចុចពាក្យបាទជាបន្តគឺ account and profile មើលមកខាងក្រោមទៀតគឺឃើញពាក្យថា profile page បាទចុចចូលទៀតមកចុចពាក្យថា another វានឹងនាំយើងមកនៅផ្ទាំងថ្មីមួយជាបន្តទៀតបាទអញ្ចឹងគឺយើងត្រូវចុចពាក្យថាបាទ no បាទរូបមេដាយចុះក្រោមហ្នឹងហើយចុចពាក្យថាបាទ need more help កន្លែងនេះគឺបងប្អូនទាំងអស់គ្នាបាទត្រូវធ្វើការសរសេរដើម្បីផ្ញើសារទៅក្រុមហ៊ុនបាទ TikTokខ្ញុំសូមផាសនៅអក្សរដែលខ្ញុំបានសរសេរហើយប្រសិនបើជាបាទអ្នកទាំងអស់គ្នាអត់ចេះសរសេរទេអាចសរសេរតាមខ្ញុំទៅឬក៏ទៅយកអក្សរហ្នឹងគឺខ្ញុំដាក់នៅខាងក្រោមបាទ description ក្រោយពីយើងបានបាទសរសេរនៅអក្សរបាទទាំងនឹងរួចហើយគឺយើងត្រូវចូលមកកាន់បាទកន្លែងរូបភាពនេះបាទដើម្បីទៅជ្រើសរើសនៅរូបភាពដែលយើងscreenshot បាទពី account បាទ TikTok របស់យើងបាទមិញគឺខ្ញុំភ្លេចបង្ហាញបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅធ្វើការបាទ screenshot ទៅគឺយកមកដាក់នៅកន្លែងបាទរូបភាពហ្នឹងដើម្បីផ្ញើសារទៅកាន់ TikTok បាទបាទចុចកន្លែងនេះមកបាទអ្វីដែលយើងធ្វើបន្តទៀតគឺបាទយើងគ្រាន់តែបាទចុចពាក្យថា report ហ្នឹងទៅបន្ទាប់ពីបាទផ្ញើសាររួចហើយគឺយើងត្រូវចាំប្រហែលជា24ម៉ោងដើម្បីឲ្យបាទក្រុមហ៊ុន TikTok ហ្នឹងឆ្លើយតបសារអូខេមកកាន់យើងវិញអរគុណបាទអញ្ចឹងសម្រាប់ការបង្ហាញអំពីរបៀប account TikTok យើងជាប់ account warning គឺមានតែប៉ុណ្ណឹងទេបាទអ្នកទាំងអស់គ្នាអាចអនុវត្តតាមខ្ញុំទៅនឹងទទួលបាននៅលទ្ធផលល្អ 100% កុំភ្លេចជួយបាទចុច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗអរគុណបាទសម្រាប់ការទស្សនា